ខ្ញុំស្ដីខ្ញុំឈ្មោះលីហាខ្ញុំជាអ្នកចូលរួមកម្មវិធីអ្នកក្នុងវ័យក្មេងក្នុងការការពារធនធានធម្មជាតិហើយហេតុផលដែលខ្ញុំចូលរួមក្នុងកម្មវិធីនេះដោយសារតែខ្ញុំចាប់អារម្មណ៍ទៅលើតំបន់អរ៉ែងធនធានធម្មជាតិនៅតំបន់អរ៉ែងហើយនឹងបញ្ហាជំរងច្បាស់ពីមុនដែលកើតនៅតំបន់អរ៉ែងហ្នឹងហើយឥឡូវហ្នឹងក៏មានបញ្ហាដែរ ជម្រាបសួរអ្នកខ្ញុំឈ្មោះងួនសុកសម្បត្តិហើយខ្ញុំជានិស្សិតឆ្នាំទី3នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញIFL ផ្នែកដេប៉ាតឺម៉ង់ភាសាបារាំងហើយខេមមួយនេះគឺខ្ញុំពិតជាសប្បាយរីករាយមែនទែនដែលបានចូលរួមស្គាល់នឹងយុវជនផ្សេងៗទៀតដែលគាត់មកពីសាកលវិទ្យាល័យផ្សេងគ្នាគាត់រៀនជំនាញផ្សេងគ្នាអញ្ចឹងយើងចូលគ្នាទាំងអស់គ្នាហើយយើងបានរៀនសូត្រច្រើនតាក់ទងជាមួយនឹងបរិស្ថានភាពជាអ្នកដឹកនាំ នៅក្នុងនាមជាយុវជនតើយើងអាចធ្វើបាក់អ្វីបានខ្លះដើម្បីចូលរួមកសាងសហគមន៍របស់យើងទាំងអស់គ្នាជំរាបសួរខ្ញុំបាទឈ្មោះហុងគីមវ៉ៃអាយុ20ឆ្នាំមកពីខេត្តកំពង់ឆ្នាំជានិស្សិតឆ្នាំទី3នៃសាកលវិទ្យាល័យភូមិន្ទកសិកម្មខាងផ្នែកវិទ្យាសាស្ត្រកសិកម្មខ្ញុំយល់ថាការបោះជំរំមួយនេះគឺពិតជាមានសារៈសំខាន់ខ្លាំងសម្រាប់ក្នុងនាមយើងជាយុវជនដែលជាទំពាំងស្នងឫស្សីក្នុងការអភិវឌ្ឍប្រទេសជាតិ ការបោះជំរំមួយនេះផងដែរគឺធ្វើឲ្យយើងបានស្គាល់ខ្លួនឯងច្បាស់ជាងមុនហើយជាពិសេសនោះគឺការអភិវឌ្ឍខ្លួនក្នុងនាមជាអ្នកដឹកនាំវ័យក្មេងពិតជាសប្បាយរីករាយខ្លាំងណាស់ដែលបានចូលរួមកម្មវិធីនឹងដើម្បីយល់ដឹងឲ្យបានចុះស៊ីជម្រៅទាក់ទងទៅនឹងមេរៀនដូចជាអ្នកដឹកនាំការប៉ះពាល់បរិស្ថានទៅលើការដែលយើងបង្កើតទំនុកវារឿងអគ្គិសនីនៅតំបន់អរ៉ែងហ្នឹងហើយអ្វីដែលពិសេសនោះគឺប្រជាជនរស់នៅ តំបន់ហ្នឹងផ្ទាល់តែម្ដងតាក់ទងនឹងជំនឿចិត្តភេតិចនៅតំបន់ហ្នឹងតើបញ្ហាអីដែលជំរងចម្បាស់នៅក្នុងតំបន់ហ្នឹងផ្ទាល់ពេលដែលខ្ញុំបងខ្ញុំអត់ស្គាល់ស្អីគេអរ៉ែងហីហើយខ្ញុំមើលឃើញសង្គមខ្ញុំមានអារម្មណ៍ថាខ្ញុំមើលឃើញតែទូចទេតែដល់ពេលខ្ញុំមកចូលក្នុងខេមនេះមានអារម្មណ៍ថា idea របស់ខ្ញុំ brainstorm របស់ខ្ញុំគំនិតរបស់ខ្ញុំហ្នឹងគឺវារីកធំជាងមុនទៀតយល់ឃើញពីបញ្ហាសង្គមរបស់ខ្ញុំហ្នឹងវាធំជាងមុនទៀត ព័ត៌មានឬក៏មេរៀនដែលខ្ញុំបានរៀនពីការចូលរួមរបស់ជំរុំមួយនេះយកទៅចែកចាយជាមួយនឹងមិត្តភ័ក្តិឬជាអ្នកដទៃក្រុមគ្រួសារអំពីអ្វីដែលបានកើតមានឡើងនៅក្នុងតំបន់អរ៉ៃមួយនេះដូចជាទេសភាពឬក៏ជាតំបន់ដែលមានសក្តានុពលផងដែរចំពោះខ្ញុំផ្ទាល់ការចូលរួមកម្មវិធីនេះពិតជាសំខាន់ខ្លាំងណាស់ព្រោះដោយសារតែក្នុងនាមយើងជាយុវជនកម្ពុជាក្តីដូចជាយុវជននៅប្រទេសផ្សេងៗ គួរតែគិតគួរតែខ្វាយខ្វល់ពីបញ្ហាដែលកើតឡើងនៅក្នុងសង្គមជាតិរបស់យើងអាចពេលអនាគតទៅខ្ញុំចង់មកតំបន់នេះម្ដងទៀតដើម្បីធ្វើអីមួយដែលខ្លួនអាចជួយដល់សហគមន៍នេះបានដូចជាតាមរយៈការបណ្ដុះបណ្ដាលតាមរយៈការចែករំលែកនូវចំណេះដឹងដែលខ្ញុំមានទៅកាន់សហគមន៍ទាំងមូលហ្មងអញ្ចឹងខ្ញុំចង់ធ្វើឲ្យខ្លួនឯងហ្នឹងមានសកម្មភាព involved ខ្លាំងជាមួយនឹងសហគមន៍ជាងមុនទៀតខ្ញុំសង្ឃឹមថាចំណេះដឹងក៏ដូចជាបទពិសោធន៍ ថ្មីៗដែលខ្ញុំទទួលបាននឹងគឺអាចយកទៅបង្កើតជាការងារមួយនៅក្នុងសហគមន៍មួយនេះដែលជួយអភិវឌ្ឍសហគមន៍មួយនេះឲ្យរីកចម្រើនកាន់តែខ្លាំងឡើងខ្លាំងឡើង